បាទសូមជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Learning Thai បាទចំណុចបន្តទៀតខ្ញុំនឹងប្រាប់បងប្អូននៅក្នុងបទអានហ្វាំងយើងអានឲ្យស្ដាប់បាទបទអានហ្វាំងអានឲ្យស្ដាប់នេះជាការសន្ទនាបាទរវាងJohn បាទរវាង John vớiឈ្មោះអីមើលសិនJohn និង Anne បាទ John និង Annie បាទអញ្ចឹងតើការសន្ទនាហ្នឹងក្នុងភាសាថៃគេប្រាប់ពាក្យពេចន៍អីខ្លះក្នុងហ្នឹងអញ្ចឹងយើងមកមើលទាំងអស់គ្នាទី1បាទទី1អានេះ John នេះឈ្មោះ John គេនិយាយ John និង Anne មកលេងប្រទេសថៃបាទគេដាក់ John และ Anne มาเที่ยวเมืองไทยបាទ John និង Anne មកលេងប្រទេសថៃបាទអង់គ្លេសដាក់ថា John and Anne came to Thailand បាទចំណុចមួយទៀតភាសាថៃគេអានថា John พักอยู่ที่โรงแรมបាទ John พักอยู่ที่โรงแรมបាទយើងប្រែថានឹងហើយយើងប្រែថា John ស្នាក់នៅសណ្ឋាគារបាទ John พักอยู่ที่โรงแรมអង់គ្លេសថា John stay at a hotel John stay at a hotel John ស្នាក់នៅសណ្ឋាគារបាទ John ផាំងគឺស្នាក់នៅ UT នៅក្នុងសណ្ឋាគារឬនៅឯសណ្ឋាគារបាទយើងមើលឃ្លាទី3ឃ្លាទី3បាទយើងមើលដាក់ត្រឹមថៃសិនណាភាសាថៃឃ្លាទី3โรงแรมอยู่ที่ถนนสีลมใกล้กับธนาคารបាទโรงแรมอยู่ที่ถนนสีลมใกล้กับธนาคารយើងប្រែថាសណ្ឋាគារនៅកន្លែងផ្លូវស៊ីលំក្បែរធនាគារបាទនិយាយថៃម្ដងទៀតโรงแรมอยู่ที่ถนนสีลมใกล้กับธนาคารបាទយើងប្រែថាសណ្ឋាគារនៅឯផ្លូវស៊ីលំក្បែរឬចិត្តធនាគារបាទអង់គ្លេសថា The hotel is on Silom Road near a bank ឥឡូវយើងមើលឃ្លាទី4ឃ្លាទី4គេថា Anne ផាក់ Anne ផាក់อยู่กับครอบครัวคนไทยយើងអានម្ដងទៀត Anne ផាក់อยู่กับครอบครัวคนไทยយើងប្រែថា Anne សម្រាប់នៅជាមួយក្រុមគ្រួសារជនជាតិថៃបាទភាសាថៃគេថា Annie stay with a Thai family បាទឥឡូវយើងមកមើលបន្តទៀត5ឃ្លាទី5ភាសាថៃយើងអានថាបានខងแอนอยู่ที่ถนนสายลมបាទបានខងแอนอยู่ที่ถนนสายลมបាទយើងប្រែថាផ្ទះរបស់แอนនៅផ្លូវสายลมបាទផ្លូវสายลมអង់គ្លេសថា Annie house is on สายลม road ឥ
Any house is on Ceylon Road ឥឡូវយើងមកមើល clear បន្តទៀត clear នេះយើងអានថាติดกับคอนโดติดกับคอนโดហ្នឹងគឺយើងប្រែថាចិត្តខុនដូបាទติดกับណាជាប់គេថាជាប់ខុនដូติดกับខុនដូអង់គ្លេសថា next to a condominium បាទឥឡូវយើងមកមើលចំណុចមួយទៀតភាសាថៃគេដាក់ថា John และแอนอยากเรียนภาษาไทยอย่างน้องទៀត John และแอนอยากเรียนภาษาไทยយើងប្រែថា John និងแอนចង់រៀនភាសាថៃបាទយើងមើលភាសាអង់គ្លេស John and Anne want to learn Thai បាទហើយយើងមើលចំណុចមួយទៀតខាងក្រោម clear ខាងក្រោមភាសាថៃយើងអានថាเขาชอบเมืองไทยបាទเขาชอบเมืองไทยយើងប្រែថាភាសាខ្មែរយើងប្រែថាគាត់ឬក៏គេគាត់ចូលចិត្តប្រទេសថៃបាទเขาនោះគឺគាត់បាទគាត់ចូលចិត្តប្រទេសថៃអង់គ្លេសដាក់ថា they like Thailand they like Thailand បាទគាត់ចូលចិត្តប្រទេសថៃបាទយើងមកមើលចំណុចខាងក្រោមទៀតចំណុចខាងក្រោមភាសាថៃយើងអានថា John อยากทำธุรกิจที่เมืองไทยอย่างម្ដងទៀត John อยากทำธุรกิจที่เมืองไทยយើងប្រែភាសាខ្មែរយើងប្រែថា John ចង់ធ្វើជំនួញនៅប្រទេសថៃបាទអង់គ្លេសយើងអានថា John want to do business in Thailand អាម្ដងទៀត John want to do business in Thailand John ចង់ធ្វើជំនួញឬក៏នឹងឲ្យ John ចង់រកស៊ីនៅប្រទេសថៃបាទជំនួញណាឥឡូវយើងមកមើលឃ្លាបន្តទៀតឃ្លាខាងក្រោមភាសាថៃយើងអានថា แอนอยากรู้จักคนไทยและอาหารไทยอย่างម្ដងទៀតแอนอยากรู้จักคนไทยและอาหารไทยយើងប្រែថាแอนចង់ស្គាល់ជនជាតិថៃហើយនឹងម្ហូបថៃបាទភាសាអង់គ្លេសយើងអានថា and want to know about Thai people and Thai food បាទ and ចង់ស្គាល់ជនជាតិថៃនិងអាហារថៃបាទឥឡូវយើងមកមើល clear ខាងក្រោមបន្តទៀតដែលជា clear បញ្ចប់បាទយើងបញ្ចប់បដ ாய் បាទ and យើងមើល clear នេះបាទគេដាក់ and John และ Anne ชอบอาหารไทยอย่างម្ដងទៀត John และ Anne ชอบอาหารไทยភាសាអង់គ្លេសគេដាក់ថាយើងប្រែខ្មែរសិន John និង Anne ចូលចិត្តអាហារថៃបាទ John និង Anne ចូលចិត្តអាហារថៃបាទភាសាអង់គ្លេសយើងអានថា John and Anne like Thai food បាទសូមអរគុណសម្រាប់ការតាមដានមេរៀនរបស់ខ្ញុំហើយសូមជួយ Subscribe Channel របស់ខ្ញុំមួយដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា